ជាងពីរយនាក់កាលពីសប្តាហ៍មុនប្រទេសហ្វីលីពីនបានរងគ្រោះដោយសារព្យុះទីហ្វុងរ៉ៃដោយមនុស្សរាប់សិបម៉ឺននាក់ត្រូវបានជម្លៀសចេញពីផ្ទះសម្បែងប៉ុន្តែសប្តាហ៍នេះមានមនុស្សជាច្រើនរយនាក់បានស្លាប់ដោយសារព្យុះទីហ្វុងដ៏កំណាចនេះហើយប៉ូលីសជាតិបាននិយាយនៅថ្ងៃច័ន្ទទី20ខែធ្នូនេះថាចំនួនអ្នកស្លាប់ដោយសារព្យុះទីហ្វុងដ៏អាក្រក់បំផុតដែលបានវាយប្រហារមកលើប្រទេសហ្វីលីពីននេះបានកើនឡើងដល់ 88 ជាពិសេសព្យុះនេះបានធ្វើឲ្យមានទឹកជំនន់ជន់លិចភូមិឋានយ៉ាងធ្ងន់ធ្ងរបើប្រៀបធៀបជាមួយព្យុះទីហ្វុងហៃយ៉ានក្នុងឆ្នាំ2013ដែលសម្លាប់មនុស្សជាង 7000នាក់នៅចុងឆ្នាំ2021នេះប្រទេសចំនួន 3 នៅក្នុងតំបន់អាស៊ីអាគ្នេយ៍កំពុងតែរងការវាយប្រហារយ៉ាងធ្ងន់ធ្ងរដោយសារគ្រោះធម្មជាតិដែលបានសម្លាប់និងជម្លៀសមនុស្សជាច្រើនម៉ឺននាក់ក្នុងនោះមានដូចជាប្រទេសហ្វីលីពីនរងគ្រោះដោយសារគ្រោះទឹកជំនន់និងប្រទេសឥណ្ឌូនេស៊ីរងគ្រោះដោយសារការបំផ្ទុះភ្នំភ្លើងសូមអរគុណចំពោះការគាំទ្រត្រយងBigNews